រឿងដើមកំណើតរន្ទះកាលពីព្រេងនាយ មានបិសាចមួយឈ្មោះរាមាសូរនិងនាងអារក្សទេវីមួយឈ្មោះមេខលា អ្នកទាំងពីរបាននៅបម្រើមហាឫសីដ៏មានឫទ្ធីម្នាក់ដើម្បីនឹងរៀនវិជ្ជាមន្តអាគមគាថា បិសាចនិងនាងមេខលាបានខំរៀនប្រណាំងប្រជែងគ្នា ដើម្បីបំពេញចិត្តគ្រូរៀងខ្លួន ហើយអ្នកទាំងពីរប្រកបដោយបញ្ញាវៃក្រៃលែងដូចគ្នា តាបោះក៏ស្រឡាញ់អ្នកទាំងពីរនោះស្មើគ្នា ពេលតាបោះបានបង្រៀនសិស្សលោកចប់គ្រប់មុខវិជ្ជាហើយ លោកក៏ចង់លបងវិជ្ជាសិស្សមើលថាតើអ្នកណាមួយប៉ិនប្រសប់ជាងគេទើបលោកនិយាយទៅកាន់សិស្សថា បើអ្នកណាយកកែវមួយមានទឹកសន្សើមពេញមកឲ្យខ្ញុំបាន នោះខ្ញុំនឹងធ្វើទឹកនោះឲ្យក្លាយទៅជាកែវមនោហរា ហើយដោយគុណភាពនៃរតនវត្ថុនោះ អ្នកម្ចាស់កែវអាចប្រាថ្នាធ្វើអ្វី ឬចង់បានអ្វី ចេះតែបានសម្រេចទាំងអស់ រាមាសូរក៏យកកែវមួយទៅត្រងទឹកសន្សើមដែលទើនៅស្លឹកឈើនិងស្មៅផ្សេងៗវាបានខំព្យាយាមធ្វើដូច្នេះជាច្រើនព្រឹកប៉ុន្តែឥតបានផលល្អសោះ ចំណែកឯនាងមេខលាដែលជាស្រីគិតវែងឆ្ងាយក៏រើសយកបណ្ដូលឈើមួយយ៉ាងទន់ស្ពួតស្ពួត ហើយយកទៅដាក់ផ្ដិតលើទឹកសន្សើមដែលដក់នៅលើស្លឹកឈើនិងនៅលើស្មៅទាល់តែដុំឈើនៅជក់ទឹកពេញទាំងអស់បន្ទាប់មក នាងមេខលាបានយកដុំឈើនោះទៅច្របាច់ទឹកដាក់ក្នុងកែវអាស្រ័យដោយហេតុដូច្នេះ នាងក៏រកទឹកសន្សើមដាក់កែវបានពេញ ហើយក៏យកកែវនោះទៅជូនមហាតាបោះហេតុដូច្នេះបានជានាងអារក្សទេវីត្រូវបានតាបោះសម្គាល់ថាប៉ិនប្រសប់ជាងបិសាចតាបោះជប់ទឹកសន្សើមនោះឲ្យកោតទៅជាកែវ ហើយប្រគល់ទៅឲ្យនាងមេខលាដោយប្រាប់ថា កែវនេះមានគុណភាពខ្លាំងណាស់បើអ្នកមានបំណងអ្វីមួយ គ្រាន់តែលើកកែវនេះគ្រវីឡើង នោះមួយរំពេកសេចក្តីប្រាថ្នារបស់អ្នកនឹងបានសម្រេចភ្លាម មួយទៀតដោយគុណភាពនៃកែវនេះ អ្នកអាចហោះកាត់អាកាសគប់ពពក ជ្រកអាចជន្លេនទៅកាន់កន្លែងណាក៏បានទាំងអស់។